ជំរាបសួរបងប្អូនយើងនៅព្រះជាណាចក្រកម្ពុជានិងបងប្អូនយើងដែលកំពុងទទួលស្នាខ្សែវីដេអូខ្ញុំនៅតាមបណ្ដាប្រទេសផ្សេងៗខ្ញុំបាទខាំពិសិដ្ឋនៅពេលនេះខ្ញុំកំពុងតែនៅប្រទេសសិង្ហបុរីដែលខ្ញុំមកចូលរួមនៅក្នុងកម្មវិធីមួយដែលមិត្តភ័ក្ដិរបស់ខ្ញុំក៏រៀបចំតទៅជាមួយនឹងការរកនៅភាពខ្លាំងនិងសក្តានុពលនៅខាងក្នុងខ្លួនរបស់យើងដែលជាអ្វីមួយកាត់ចែងពីការសិក្សាស្រាវជ្រាវជាមួយនឹងមនុស្សរាប់លានអ្នកហើយពិសេសអ្នកដែលគាត់ជោគជ័យខ្លាំងខ្លាំងនៅក្នុងជីវិតដែលគេមើលឃើញថាអ្នកដែលជោគជ័យជាទូទៅគាត់មានភាពច្បាស់លាស់គាត់ដឹងគាត់ប្រើប្រាស់នៅទេពកោសលពីកំណើតនិងបង្កើតឲ្យមាននៅទេពកោសលនឹងភាពខ្លាំងដើម្បីឲ្យគាត់ប្រើប្រាស់នៅក្នុងជីវិតរបស់គាត់មានប្រសិទ្ធភាពដោយឡែកនៅក្នុងខ្សែវីដេអូនេះខ្ញុំចង់ឆ្លុះបញ្ចាំងអំពីអ្វីមួយដែលនៅពេលដែលខ្ញុំបានឆ្លងកាត់នៅកម្មវិធីបណ្ដុះបណ្ដាលតាក់ទងជាមួយនឹងការខ្លាយខ្លួនទៅជាអ្នកបង្ហាត់បង្ហាញគឺ coach ពិសេស life coach and business coach បាទអ្នកបង្ហាត់បង្ហាញសម្រាប់ជីវិតនិងអាជីវកម្មដែលនៅពេលដែលខ្ញុំធ្វើការជាមួយនឹង coach របស់ខ្ញុំ coach របស់ខ្ញុំក៏តែងតែនិយាយថាមនុស្សភាគច្រើនมันអាចคลายជាអ្នកមានបានมันអាចជោគជ័យបានដោយសារតែក្របខ្សាច់នៅក្នុងជើងរបស់នៅក្នុងស្បែកជើងរបស់គាត់ឬក៏នៅក្នុងស្រោមជើងរបស់គាត់អញ្ចឹងខ្ញុំចាប់ផ្ដើមឆ្ងល់តើហេតុអីបានគាត់និយាយអញ្ចឹងបាទក្របខ្សាច់មានន័យថាម៉េចបងប្អូនអាចលើកយកនៅ metaphor បាទ metaphor of running បាទការប្រៀបធៀបជាមួយនឹងការរត់បាទយើងអាចយក metaphor ហ្នឹងមកនិយាយបានបើសិនជាបងប្អូនរត់ឧទាហរណ៍ដូចជា half marathon 21គីឡូឬក៏10គីឡូហើយនៅពេលដែលបងប្អូនរត់បងប្អូនមុននឹងរត់បងប្អូនពាក់ស្បែកជើងសម្រាប់រត់បាទធម្មតាស្បែកជើងមានច្រើនប្រភេទបាទស្បែកជើងសម្រាប់ lifestyle ស្បែកជើងសម្រាប់ហាត់ហើយនៅស្បែកជើងសម្រាប់រត់ស្បែកជើងសម្រាប់ឡើងភ្នំស្បែកជើងសម្រាប់ទាត់បាល់បាទស្បែកជើងមានច្រើនប្រភេទអញ្ចឹងបើសិនជាបងប្អូនពាក់ស្បែកជើងធម្មតាមុនពេលយើងពាក់ស្បែកជើងគឺយើងត្រូវពាក់ស្រោមជើងនៅពេលដែលយើងពាក់ស្រោមជើងជួនកាលយើងអាចបានចាប់អារម្មណ៍ជួនកាលមានកំទេចអីតូចមួយឬក៏ដែលខូចរបស់ខ្ញុំគាត់និយាយថាសានក្របខ្សាច់អញ្ចឹងបើសិនតែក្របខ្សាច់នៅក្នុងស្រោមជើងរបស់យើងនៅពេលដែលបងប្អូនរត់បាទបងប្អូនសម័យមើលថានៅពេលដែលបងប្អូនដើរតិចម្ដងតិចម្ដងរហូតរត់តិចចឹងទៅបាទជា4 5គីឡូស្រាប់តែកត់សង្កល់ឃើញថានៅក្នុងស្រោមជើងរបស់បងប្អូនមានក្របខ្សាច់មកក្របតូចបាទរត់បន្តិចម្ដងតែដល់ពេលមួយបងប្អូនគិតមើលថាតើមានអីកើតឡើងទៅតើមានអារម្មណ៍អ្វីខ្លះដែលបងប្អូនទទួលបានចេញពីការរត់របស់បងប្អូនបាទអញ្ចឹងខ្ញុំជឿថាបងប្អូននិយាយឆ្លើយតបមកកាន់ខ្ញុំគឺមានអារម្មណ៍ថាឈឺបាទតើការឈឺនឹងវាតិចឬក៏ខ្លាំងបាទជាការពិតចាប់ផ្ដើមដំបូងគឺបន្តិចតិចតួចទេតិចម្ដងតែវា compound បាទនៅក្នុងភាសានៃការកសាងទ្រព្យវា compound វាកើនឡើងរហូតវាធ្វើគុណរហូតអញ្ចឹងនៅពេលដែលវា compound ម្ដងហើយម្ដងទៀតក្របខ្សាច់ធ្វើឲ្យបងប្អូនមិនអាចសម្លេចកោដៅបានធ្វើឲ្យបងប្អូនមិនអាចជោគជ័យបាននៅក្នុងការរត់ប្រៀបធៀប metaphor of running ជាមួយនឹងជីវិតនៅក្នុងការកសាងទ្រព្យជីវិតនៅក្នុងការកសាងសុភមង្គលនៅក្នុងក្រុមគ្រួសារខ្ញុំតែងតែស្វែងរកនៅក្របខ្សាច់ដែលខ្ញុំប្រៀបធៀបជាមួយនឹងការរត់នៅក្នុងជីវិតរបស់បងប្អូនដែលគាត់ចូលរួមនៅក្នុងកម្មវិធីរបស់ខ្ញុំតើក្របខ្សាច់របស់គាត់អីគេហេតុអីបានជាអ្នកខ្លះនៅពេលដែលគាត់ដើរមកជួបខ្ញុំនៅក្នុងអំឡុងពេលជួបបានមួយខែប្រាក់ចំណូលរបស់គាត់ឡើងគុណនឹង2គុណនឹង3ខ្ញុំថ្មីថ្មីហ្នឹងហើយខ្ញុំបាន message ហើយខ្ញុំបានឃើញ post របស់អតីតមេគាត់ជាសិស្សខ្ញុំម្នាក់ដែលគាត់ក៏ជាមនុស្សម្នាក់ដែលនៅពីខាងក្រោយនៃការដែលមនុស្សគ្រប់គ្នាភាគច្រើនហៅខ្ញុំថា master នៅពេលបច្ចុប្បន្នបាទមានប្អូនស្រីម្នាក់ដែលខ្ញុំជឿថាក្រុមគ្រួសាររបស់គាត់ជោគជ័យមានដោយឡែកគាត់នៅក្នុងកម្រិតជីវិតមួយដែលគាត់អាចនិយាយបានថាជីវិតរបស់គាត់ហាក់ដូចជាមានឧបសគ្គមានកត្តារាំងស្ទះមិនមានសុភមង្គលមិនមានភាពជោគជ័យ
ហើយគាត់ចៃដនគាត់បានចូលរួមនៅក្នុងកម្មវិធី Cash Flow Club Cambodia ដែលខ្ញុំមានបានធ្វើការសម្របសម្រួលដោយផ្ទាល់ហើយបន្តមកទៀតក៏ខ្ញុំបានផ្ដល់ជាព័ត៌មានទៅដល់បងប្អូនទាំងឡាយណាដែលគាត់ចាប់អារម្មណ៍នៅក្នុងការចូលរួមកម្មវិធីមួយដែលមានឈ្មោះថា YouTube Point O អញ្ចឹងបងប្អូនស្រីគាត់ចាប់អារម្មណ៍បាទគាត់ចាប់អារម្មណ៍រួចហើយក៏គាត់អង្គុយស្ដាប់នៅកម្មវិធីដែលខ្ញុំនិយាយអំពីកម្មវិធី YouTube Point O នៅពេលដែលគាត់អង្គុយស្ដាប់ខ្ញុំក៏បានធ្វើនៅវិធីសាស្ត្រមួយគេហៅថា Drilling បាទ Drilling គឺជា Psychological Language គឺជាភាសាផ្នែកចិត្តសាស្ត្រមួយដែលគេនិយាយអំពីការដោះនៅអវ័យមួយដែលជា emotional block ដែលជា block ផ្នែកអារម្មណ៍មកថាមនុស្សពីរនាក់នៅពេលដែលគាត់មាន emotional block ទោះបីគាត់នៅក្បែរគ្នាតែគាត់អត់មានអារម្មណ៍ស្និទ្ធស្នាលជាមួយគ្នាគាត់អត់មានអារម្មណ៍ស្រឡាញ់គ្នាគាត់អត់មានអារម្មណ៍មានសុភមង្គលជាមួយគ្នាហើយ emotional block មានច្រើន emotional block ជាមួយនឹង relationship ជាមួយនឹងការទំនាក់ទំនងក្រុមគ្រួសារបងប្អូនឪពុកម្ដាយហើយនឹង emotional block តាក់ទងជាមួយនឹង wealth តាក់ទងមកការកសាងទ្រព្យនៅពេលខ្ញុំបានធ្វើការ drilling បាទខ្ញុំធ្វើ hot seat ជាមួយនឹងគាត់ហើយចៃដនគាត់ក៏បាន stand up ហើយគាត់និយាយអំពី story នៅក្នុងជីវិតរបស់គាត់ដែលធ្វើឲ្យគាត់មិនមានសុភមង្គលធ្វើឲ្យគាត់មានជីវិតមួយដែលមិនមានសុខដុមរមនាមិនមានភាពជោគជ័យពេញលេញនៅក្នុងជីវិតហើយនៅតាមពិតពេលនោះគឺខ្ញុំបានធ្វើ2បានធ្វើប្អូនស្រីមួយហើយបានធ្វើបងប្រុសម្នាក់បាទដែលនៅពេលបច្ចុប្បន្នពួកគាត់ជោគជ័យដូចគ្នានៅក្នុងទម្រង់ផ្សេងគ្នាបាទម្នាក់ខ្ញុំអាចនិយាយបានថាគាត់ជោគជ័យនៅក្នុងកម្រិតមួយខ្ពស់ថ្មីថ្មីហ្នឹងឃើញគាត់បោះបើកឡានម៉ាក់ Rolls Royce បាទសម្រាប់បងប្អូនយើងដែលចូលកម្មវិធីរបស់ខ្ញុំពិសេសកម្មវិធី Master 2.0 ឬក៏ YouTube 2.0 ផាជានៅពេលដែលខ្ញុំនិយាយថាមានសិស្សដែលគាត់បានមករៀនជាមួយខ្ញុំហើយនៅពេលបច្ចុប្បន្នគាត់ជិះ Rolls Royce អញ្ចឹងបងប្អូនប្រហែលជាស្គាល់ថាគាត់ជានរណាបាទនៅពេលដែលគាត់ចូលពេលខ្លះគាត់ជួបនៅពេលនោះគឺខ្ញុំបានធ្វើ drill ជាមួយគាត់តាក់ទងជាមួយនឹងការរកនៅក្របខ្សាច់នៅក្នុងអារម្មណ៍ឬក៏នៅក្នុងបេះដូងរបស់គាត់ដែលធ្វើឲ្យគាត់នៅចាក់ឆ្ងាយចេញពីភាពជោគជ័យអញ្ចឹងបានអ្វីដែលខ្ញុំនិយាយនៅទីនេះគឺបងប្អូនអាចកត់សម្គាល់បើសិនជាជីវិតរបស់យើងបើសិនជាដំណើរនៃការរត់ half marathon 10 គីឡូឬក៏ចម្ងាយប្រមាណក៏ដោយបើសិនជានៅក្នុងស្រោមជើងរបស់យើងមានក្របខ្សាច់មួយតូចខ្ញុំជឿថាបងប្អូនដឹងហើយបើមិនដឹងទេបងប្អូនសាកល្បងអាក្របខ្សាច់មួយតូចមិនចាំបាច់ធំទេរហូតឲ្យរត់បងប្អូនឲ្យរត់បាន2 3គីឡូឡើងទៅឬក៏5គីឡូឡើងទៅបងប្អូននឹងយល់ពីអ្វីដែលខ្ញុំកំពុងនិយាយអញ្ចឹង emotional blockវាមានឥទ្ធិពលទៅដល់ការកាត់បន្ថយឬក៏កាត់ផ្ដាច់នៅសុភមង្គលនៅក្នុងជីវិតរបស់យើងបាទអញ្ចឹងថ្ងៃមុននៅពេលដែលខ្ញុំឃើញគាត់បោះនៅសមិទ្ធផលដែលគាត់ធ្វើបាននៅក្នុងជីវិតតែមុនពេលដែលគាត់ទទួលបាននៅសមិទ្ធផលហ្នឹងក៏គាត់មានឧបសគ្គមួយចំនួនដែលពេលខ្លះក៏ខ្ញុំ message ខ្ញុំអីទៅផ្ទាល់ជាមួយគាត់ហើយគាត់ជាគឺជាមនុស្សម្នាក់ដែលបានហៅខ្ញុំ master មុនគេនៅស្រុកខ្មែរហើយធ្វើឲ្យមនុស្សជាច្រើននៅពេលបច្ចុប្បន្នពិសេសអ្នកដែលគាត់ជាអ្នកនៅក្នុងកម្មវិធី Master 2.0 ឬក៏បងប្អូនភាគច្រើនគាត់ហៅខ្ញុំ master បាទហើយខ្ញុំមិនដឹងខ្លួនអត់ដឹងខ្លួនទេអត់ដឹងខ្លួនថាហេតុអីតែនៅពេលដែលខ្ញុំ analyze មើលទៅខ្ញុំដឹងមូលហេតុពេលក្រោយខ្ញុំនឹងនិយាយថាមូលហេតុហេតុអីបងស្រីគាត់និយាយថានៅក្នុងជីវិតរបស់គាត់គាត់មាន master 2នាក់ master 1គឺនៅប្រទេសចិនហើយ master 1គឺខ្ញុំអញ្ចឹងនៅពេលថ្ងៃមុននេះខ្ញុំឃើញគាត់បោះរូបឡាន Rolls Royce ដែលគាត់ទិញហើយអញ្ចឹងខ្ញុំសួរគាត់ខ្ញុំមិនសេចក្ដីសួរគាត់ថាតើទៅតែទិញឡាន Rolls Royce មែនគាត់ថាចាស់គ្រូអញ្ចឹងខ្ញុំសួរខ្ញុំនិយាយលេងជាមួយគាត់សុំសាកបានអត់គាត់ថាមានអីលោកគ្រូបាទអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅទីនេះគឺចង់ឆ្លុះបញ្ចាំងអំពីអ្វីមួយដែលនៅក្នុងជីវិតមនុស្សយើងយើងត្រូវតែបន្តស្វែងរកនៅអ្វីមួយដែលខូចរបស់ខ្ញុំបាទខូចរបស់ខ្ញុំដែលជាខូចម្នាក់ជា business partner របស់លោក Tony Robbins ដែលគាត់បានបង្កើតក្រុមហ៊ុន coaching school មួយដែលខ្ញុំកំពុងតែរៀនជាមួយគាត់ដែលគាត់តែងតែនិយាយអំពីក្របខ្សាច់ដែលជាប់ជើងរបស់យើងដែលធ្វើឲ្យយើងមិនអាចសម្រេចគោលដៅរបស់យើងវាជា metaphor of life វាគឺជា metaphor នៅក្នុងជីវិតជាក់ស្ដែងនៅក្នុងជីវិតរបស់យើង
ក្របខ្សាច់ដែលរារាំងយើងមិនឲ្យយើងមានទ្រព្យមិនឲ្យយើងមានលុយមិនឲ្យយើងមានសុភមង្គលនៅក្នុងជីវិតមិនឲ្យយើងមានគូសកលមិនឲ្យយើងមានសេចក្តីសុខឬក៏សុភមង្គលបាទអ្នកខ្លះក្របខ្សាច់ហ្នឹងធ្វើឲ្យចិត្តគាត់នឿយណាយបើនិយាយអំពី relationship ក្របខ្សាច់របស់គាត់ធ្វើឲ្យគាត់នឿយណាយនឿយណាយយ៉ាងម៉េចអ្នកខ្លះបានតែគាត់ជាបរិសុទ្ធគាត់នឿយណាយនៅក្នុងការដាក់ចិត្តស្រឡាញ់មនុស្សស្រីគាត់ទៅជាចង់បដូរទិសដៅរបស់គាត់ទៅរកបរិសុទ្ធដូចគ្នាបាទអញ្ចឹងដោយសារតែគាត់មាន emotional block គាត់មានអីមួយដែលរារាំងគាត់មានអីមួយដែលធ្វើឲ្យគាត់គិតដល់កិច្ចការមួយចំនួនដែលគាត់គិតថា support ដល់ភាពរីកចម្រើនភាពជោគជ័យនៅក្នុងជីវិតរបស់គាត់អញ្ចឹងបងប្អូនស្រីដែលគាត់បានទទួលនៅការបង្ហាត់បង្ហាញលក្ខណៈជា drilling ពីខ្ញុំនៅឆ្នាំ2016បាទថ្មីថ្មីនេះឃើញគាត់ជិះរស់ស្រួយហើយបងប្រុសមួយទៀតដែលនៅថ្ងៃជាមួយគ្នានោះខ្ញុំបាន drill ជាមួយគាត់ដែលជាការធ្វើនៅ emotional drilling បាទវិធីសាស្ត្រ coaching ហៅ strategic drilling បាទនៅពេលដែលខ្ញុំ drill នៅពេលបច្ចុប្បន្នយើងឃើញក្រុមហ៊ុនរបស់គាត់មានសាខាលោដល់6សាខាបាទអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងរកអ្នកណាដែលគាត់មានសមត្ថភាពក្នុងការជួយបងប្អូនដើម្បីរកនៅក្របខ្សាច់ឬក៏រកនៅ block រកនៅកតារៀងស្ទះនៅក្នុងអារម្មណ៍របស់យើងដែលរារាំងយើងមិនឲ្យមានលុយមិនឲ្យយើងមានទ្រព្យមិនឲ្យយើងមានភាពជោគជ័យនៅក្នុងជីវិតបាទហើយសម្រាប់បងប្អូនយើងដែលចង់ជួបខ្ញុំឬក៏ចង់ជួបនៅពេលបច្ចុប្បន្នខ្ញុំកំពុងតែទៅមួយកម្រិតទៀតបាទអញ្ចឹងមានន័យថាបើសិនជាអ្នកណាម្នាក់មកឲ្យខ្ញុំពង្រៀន ABC ឡើងវិញបាទអូមថា how to start a business មិនមែនកុំរអខ្ញុំអីបាទអាចរៀនជាមួយអ្នកផ្សេងបានដោយសារមនុស្សភាគច្រើនគាត់ជាប់កាំងជាមួយនឹង ABCបាទ how to start business how to start business អ្នកខ្លះ4 5ឆ្នាំនៅទៅរៀនអាចអញ្ចឹងខ្ញុំចាប់អារម្មណ៍ជាមួយនឹងការបង្ហាត់បង្ហាញបង្រៀនក្រុមមនុស្សមួយក្រុមដែលចាប់ផ្ដើមពីចំណុចទាបទៅចំណុចខ្ពស់ហើយពីកម្រិតមួយដែលនៅពេលបច្ចុប្បន្នបងប្អូនយើងខ្លះនៅក្នុងកម្មវិធីរបស់ខ្ញុំគាត់សួរថាលោកគ្រូកាលណាមានកម្មវិធីទៀតខ្ញុំថាខ្ញុំកំពុងតែរៀបចំនៅឡែកកម្មវិធីបន្ទាប់ខ្ញុំទទួលអ្នកណាគេដែលនៅក្នុងចំណោមពួកគាត់អ្នកណាគេដែល hit អ្នកណាគេដែលសម្រេចបាននៅ $1,000,000 mark per year អ្នកណាគេរកបានជាង $1,000,000ក្នុងមួយឆ្នាំអានឹងខ្ញុំនឹងទទួលចូលនៅកម្រិតមួយខ្ពស់ទៀតដោយសារខ្ញុំអត់ចាប់អារម្មណ៍ជាមួយនឹង ABC ទៀតទេបាទអញ្ចឹងនៅពេលបច្ចុប្បន្នសម្រាប់បងប្អូនណាដែលចង់ចាប់ផ្ដើមពីកម្រិតដំបូងទៅបងប្អូនអាចសម្លឹងមើលtrainer speaker ឬក៏ coach ផ្សេងផ្សេងនៅក្នុងព្រឹត្តិការណ៍ចក្រកម្មជារបស់យើងដូចសារនៅពេលបច្ចុប្បន្នការវិនិយោគរបស់ខ្ញុំជាមួយនឹងកម្មវិធីធំធំកម្មវិធីជា10,000ឬក៏ដូចកម្មវិធីថ្ងៃនេះមិត្តភ័ក្តិរបស់ខ្ញុំគាត់អញ្ជើញមកតាមពិតគាត់អញ្ជើញមិត្តខ្ញុំហើយនិងភរិយារបស់ខ្ញុំហើយសបុត្រម្នាក់3,000រយៈពេល3ថ្ងៃអញ្ចឹងមិនថាថ្ងៃ1,000អញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍នៅក្នុងការរីចម្រើនលូតលាស់បងប្អូនសម្លឹងមើលគ្រូបណ្ដុះបណ្ដាលអ្នកបង្ហាត់បង្ហាញផ្សេងផ្សេងនៅក្នុងព្រឹត្តិការណ៍ចក្រកម្មជារបស់យើងបើសិនជាបងប្អូនចាប់អារម្មណ៍កម្រិត ABC តែបើសិនជាបងប្អូនខ្ញុំនិយាយអញ្ចឹងមិនមានន័យថាអ្នកផ្សេងទៀតក៏អត់ធ្វើ advance មានបងជាច្រើនមានរៀមច្បងជាច្រើនដែលគាត់ very advanced ជាងខ្ញុំដែលគាត់កម្រិតខ្ពស់ជាងខ្ញុំមែនទែនតែអ្វីដែលខ្ញុំនិយាយគឺនិយាយទៅកាន់បងប្អូនខ្លះដែលនៅពេលដែលគាត់សួរសំណួរខ្ញុំ feel ថាវានៅកម្រិត ABC ខ្លាំងពេកបាទហើយដើម្បីឆ្លងកាត់ពី ABC បងប្អូនត្រូវធ្វើការហ្វឹកហាត់ខ្លួនឯងបាទកុំយល់លេសថាខ្ញុំអត់ចេះអង់គ្លេសកុំយល់លេសថាខ្ញុំមិនចេះមួយចេះមួយភាសាទាំងអស់នោះគឺដកអំណាចផ្ទាល់ខ្លួនចេញពីខ្លួនឯងភាសាទាំងអស់នោះគឺភាសាសម្រាប់មនុស្សខ្ជិលបាទមនុស្សខ្ជិលភាសាតែគាត់និយាយថាអូដោយសារខ្ញុំចេះមួយបងប្អូនខ្លះខ្ញុំថាអូសភៅធ្វើរូបត Kiyosaki គាត់បីអានជាភាសាអង់គ្លេសគាត់ថាអត់ចេះអង់គ្លេសបាទនៅពេលដែលគាត់និយាយថាគាត់អត់ចេះអង់គ្លេសភាសាពិតប្រកបរបស់គាត់ការពិតរបស់គាត់គឺខ្ញុំជាមនុស្សខ្ជិលខ្ញុំគឺជាមនុស្សដែលមិនមានទំនួលខុសត្រូវខ្ញុំចាំឲ្យគេលួចបកប្រែសភៅអ្នកនិពន្ធដើមរួចហើយខ្ញុំចាំទទួលលទ្ធផលពីការលួចរបស់អ្នកដទៃបាទខ្ញុំនិយាយថាលួចដោយសារតែពួកគាត់
បកប្រែលក់នៅក្នុងប្រជាជាតិកម្ពុជារបស់យើងជាទូទៅមិនមានការស្នើសុំសិទ្ធិផ្លូវការបាទហើយវាអត់មានខុសមានត្រូវទេអត់មានខុសទេព្រោះអឺចាត់ទុកថាខ្ញុំនិយាយនឹងវាវាធ្ងន់ពេកតែវាអត្តន័យដូចគ្នាទេបាទទោះបីយើងធ្វើមិនគេថាអត្តន័យដូចគ្នាបាទអញ្ចឹងអឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបន្តរអ្នកដែលគាត់មានចិត្តនៅក្នុងការបង្ហាត់បង្ហាញរៀនសូត្រដើម្បីបងប្អូនរីចម្រើនវិធីសាស្ត្រ3ចំណុចដើម្បីជួយសង្គមមួយឲ្យរីចម្រើនទី1ធ្វើម៉េចឲ្យយើងជោគជ័យឬក៏ធ្វើម៉េចឲ្យយើងមិនមែនជាមនុស្សក្របាទត្រូវចាក់ចេញពីភាពក្រីក្រខ្លួនឯងទី2ក្នុងមួយឆ្នាំយ៉ាងហោចណាស់ជួយឲ្យបានមនុស្សម្នាក់បាទនៅក្នុងទម្រង់ណាមួយក៏ដោយត្រូវជួយឲ្យបានមនុស្សម្នាក់យ៉ាងហោចណាស់ទី3បងប្អូនត្រូវរៀននៅក្នុងកម្រិតមួយដែលអាចពង្រៀនអ្នកដទៃបានពង្រៀនក្រុមការងាររបស់យើងពង្រៀនក្រុមគ្រួសាររបស់យើងពង្រៀនមិត្តភ័ក្តិរបស់យើងអ្នកណាគេដែលនៅជិតខាងយើងដែលយើងអាចពង្រៀនបាននោះឯងគឺជាអ្វីមួយដែលខ្ញុំបដោតសំខាន់ទៅដល់បងប្អូនយើងនៅក្នុង Mastery 2.0 ពិសេស Mastery Mastermind នៅពេលបច្ចុប្បន្ននេះខ្ញុំកំពុងតែបញ្ចូលនៅវិធីសាស្ត្រជាន់ខ្ពស់ Advanced Strategy សម្រាប់ពួកគាត់ដើម្បីឲ្យពួកគាត់ទី1ជួយខ្លួនឯងទី2ជួយមនុស្សនៅជុំវិញខ្លួនគាត់ទី3នៅក្នុងកម្រិតមួយគឺគាត់អាចជួយទៅដល់មនុស្សនៅក្នុងសង្គមលក្ខណៈទ្រង់ទ្រាយធំតាមរយៈការបង្ហាត់បង្ហាញតាមរយៈការបង្រៀនឬក៏បើសិនជាគាត់ចែករំលែកតាម Facebook Live អញ្ចឹងក៏ជួយបានមនុស្សច្រើនណាស់នៅពេលនេះខ្ញុំឃើញបងប្អូនយើងជាច្រើនកំពុងតែទស្សនាទោះបីមិនច្រើនដូចមើលអ្នកលក់ខោអាវសម្លៀកបំពាក់ស្លៀកពាក់ស្ដើងស្ដើងឲ្យបងប្អូនមើលតែយ៉ាងហោចណាស់ក៏បងប្អូនច្រើនគួរសមដែលកំពុងតែទស្សនាចំណុចហ្នឹងក៏ខ្ញុំមានការងឿងឆ្ងល់ដែរបងប្អូនអាចចោទជាសំណួរសួរថាហេតុអីបានជាគេអង្គុយញ៉ាំបាយគេនិយាយពីនេះពីនោះគេលើកខោអាវចុះឡើងចុះឡើងជួនកាលអ្នកចូលទៅនឹងអត់មានធ្វើអីតែគ្រាន់តែមើលហេតុអីបានហេតុអីបានពួកគាត់ចូលចិត្តមើលបាទបើជាដោយសារតែគេស្លៀកពាក់ស្ដើងស្ដើងតែខ្ញុំអត់ហ៊ានស្ដើងស្ដើងនៅចំពោះមុខបងប្អូនទេបាទអញ្ចឹងអរគុណច្រើនហើយយើងជួបគ្នានៅពេលក្រោយបាទខ្ញុំទើបតែបញ្ចប់ថ្ងៃទី1ជាមួយនឹងកម្មវិធី strength quotient បាទការស្វែងរកនៅភាពខ្លាំងពីកំណើតហើយនឹងអភិវឌ្ឍនៅភាពខ្លាំងពីកំណើតរបស់យើងឲ្យក្លាយទៅជា permanent strength ឲ្យក្លាយទៅជាភាពខ្លាំងអចិន្ត្រៃយ៍ភាពខ្លាំងមានន័យថាយើងអាចធ្វើនៅលទ្ធផលមួយដែលស្ទើរតែល្អឥតខ្ចោះតែជាទូទៅគឺយើងធ្វើបាននៅក្នុងកម្រិតមួយ excellent ឧត្តមភាពដែលយើងអត់សូវចាំបាច់ប្រឹងប្រែងខ្លាំងទេដោយសារវាមានលក្ខណៈធម្មជាតិ natural បាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយដៃម្ខាងខ្ញុំកាន់ទូរស័ព្ទឥឡូវមានអារម្មណ៍ថារឿងញ័រតិចៗដោយសារតែខ្ញុំដឹងថាខ្ញុំធ្វើបានប្រមាណនាទីហើយទេបាទអញ្ចឹងយើងជួបគ្នានៅពេលក្រោយសូមអធិស្ឋានដោយសារតែដៃម្ខាងខ្ញុំកាន់ទូរស័ព្ទបានលើកដៃសពះបាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយហើយជូនពរដល់បងប្អូនយើងពិសេសបងប្អូននៅក្នុងប្រជាជាតិកម្ពុជាដែលកំពុងទទួលសនានឹងបងប្អូនខ្មែរយើងនៅខាងក្រៅស្រុកបាទជូនពរឲ្យបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនហើយសូមចាត់ទុកពាក្យពេចន៍មួយចំនួនអសរោះចេញពីមាត់របស់ខ្ញុំគឺជាភាសាមួយដែលខ្ញុំនិយាយទៅកាន់មនុស្សណាមួយនៅក្នុងខ្លួនយើងដែលធ្វើឲ្យយើងមិនរីចម្រើនធ្វើឲ្យយើងមិនជោគជ័យអញ្ចឹងបើសិនជាគាត់មានអារម្មណ៍ឈឺចាប់គាត់ដើរចេញពីបងប្អូនទុកឲ្យអ្នកដែលមានទំនួលខុសត្រូវទុកឲ្យមនុស្សដែលក្លាហានទុកឲ្យមនុស្សដែលមានក្តីស្រឡាញ់សម្រាប់ខ្លួនឯងមានក្តីស្រឡាញ់សម្រាប់អ្នកនៅជុំវិញនៅជាមួយបងប្អូនហើយនាំបងប្អូនទៅកាន់សុភមង្គលនាំបងប្អូនទៅកាន់ភាពជោគជ័យនាំបងប្អូនទៅកាន់ភាពរីកចម្រើនផ្នែកហិរញ្ញវត្ថុបាទខ្ញុំបាទកម្មសិទ្ធអរគុណច្រើនសូមជម្រាបលាបាទបាយបាយ